សុំទោសអ្នកខ្ញុំចង់សួរអ្នកកាលអ្នកធ្លាប់រងពីដើមពីតូចតើអ្នកដែលជួបគ្រូសៀមហ៎ឬក៏គ្រូណាដែលចេះភាសាសៀមនៅក្នុងវាំងអគ្រូខ្ញុំក៏ចេះដែរលោកខុនមិត្តលោកខុនព្រះមនាងមិត្តកាលនោះលោកនៅជាអ្នកមនាងឡើយលោកមិនទាន់ដាច់ណាត់ថាគ្រូគូដាច់ទេលោកនៅជាអ្នកមនាងឡើយតែលោកគ្រាន់តែមិនប្រពន្ធលួងប៉ុណ្ណឹងហើយដាក់ខ້ອຍមកបកូនណាលោកទេឲ្យតែជាខុនទៅតែដាច់ម្ងទៅកំឯងនៅជាអញ្ចឹងបានជាឡាយជឿលោកខុនមិមិតទៅលោកខុនមិទេដាក់ខ្លួនហើយដូចឆេះគ្រូខុនមិតនឹងលោកចេះភាសាសៀមចាលោកចេះព្រោះគូលោកគូលោកពន្យាគ្រូលោកនេះឈ្មោះអីអ្នកលោកខុនគ្រូស្មាត់ខ្ញុំមិនស្អីចេះសៀមទេព្រោះអីខ្ញុំមិនចូលចិត្តខ្ញុំនិយាយតែខ្មែរព្រោះខ្ញុំអូនខ្មែរហើយលោកពន្យាដែរលោកមិនលោកមិនពន្យាទេអ្នកកូនតែនេះចេះថានេះចេះតែមិនយកចិត្តដាក់ខូចទៀតខូចមិនចាញ់នឹងរឿងនឹងទេនឹងនោះរឿងណាខ្ញុំក៏រឿងដែរមិនអត់ដែរវារឿងដូចគ្នាក្រៅពីលោកខុនមិត្តតើមានគ្រូណាទៀតចេះភាសាសៀមអូគ្រូនៅវាំងចេះច្រើនណាស់រឿងភាសាសៀមតែគ្រាន់ថាគេមិនជ័យយីពីព្រោះអីវាដូចវាខ្លាំងទៅខ្លាំងមកអញ្ចឹងណាវាមិនមានសតុនហើយចូលខុនខ្ញុំលោកចេះទៅសតុនខ្លះទៅនៅមករឹងខ្លះចាតើអ្នកចាំជំនួសគ្រូដែលថាចេះភាសាសៀមណាណែលោកខុនមៀកនឹងក៏ចេះហើយណែមើវាដល់បាត់យូរទៅវាចង់ផ្លេចឈ្មោះអឺណែមកខុនណាខ្ញុំផ្លេចហើយប្រាប់មកផ្លេចអស់ហើយម៉ង12អត់ម៉ង9 12ក៏លោកចេះដែរតែខ្ញុំពើមិនបានទេគ្រូខ្ញុំកាចណាស់លោកខុនកាចហើយធ្វើអីធ្វើតើបានធ្វើមិនបានបាទទេពីអញ្ចឹងណាហើយអ្នកមានដើមឃើញក្រាំងសរសេរពីអសសៀមមិនដែរចាហើយបတ်ភ្លេងអីមិនដែរឃើញគេច្រៀងជាភាសាសៀមចាមានតែភាសាសៀមខ្មែរមកប្រែមកខ្មែរមានអ្នកណាឲ្យបកប្រែណែគូភ្លេងនឹងគេចង់ឲ្យមកជាខ្មែរគេមិនចង់ឲ្យនៅសៀមហើយចឹងហើយគេនិយាយមួយគ្រូឲ្យគ្រូទាំងនេះគេនិយាយទៅគ្នាទៅហើយអ្នកចាំឈ្មោះគ្រូភ្លេងនឹងណែខ្ញុំហៅគាត់ទៅខុនកោមខុនកោមចាខ្ញុំមិនហៅឈ្មោះគាត់ទេព្រោះលោកខុនខ្ញុំហាមផ្ដាច់កូនកូនកុំហៅឈ្មោះគេណាគេជាចាស់ជាងយើងចាយើងក្មេងយើងទៅហៅគេផ្ដេសផ្ដាស់មកទេចាហៅខុនកោមហ្នឹងគាត់លេងភ្លេងអីនេះគាត់អានិតលេងអានិតចាហើយគាត់ចាស់ជាងគេចាហើយអ្នកពេញចាំគ្រូភ្លេងពីដើមឈ្មោះអីខ្លះផ្លេចអស់ហើយចិត្តសប្បាយហើយអ្នកលេងភ្លេងទាំងអស់ហ្នឹងដែលអ្នកចាំហ្នឹងសិតតើប្រុសឬក៏ស្រីប្រុសប្រុសទាំងអស់ហើយអ្នកមានដែលឮថាពីដើមហ្នឹងក្នុងវាំងសិតតើស្រីគេលេងភ្លេងលេងរាំក៏អញ្ចឹងដែរលេងហាត់ស្វាក៏អញ្ចឹងដែរសិតតើស្រីអ្នកដែលឮហ៎តែលឺអេដែលឃើញតែឃើញចាអូអញ្ចឹងតែគ្រាន់ថាភ្លេងនឹងនេះទៅ
ខ្ញុំបានឃើញទៀតបើស្វាខ្ញុំឃើញអ្នកគ្រូភួងអ្នកគ្រូភួងចាហើយជំនាន់ហ្នឹងអ្នកអាយុប្រហែលចាខ្ញុំអាយុប្រហែលជាង10ឆ្នាំទៅដល់ទេពី10ឆ្នាំអស់ពួកខ្ញុំចេះរាប់ហើយពី10ឆ្នាំនឹងចេះខ្ទេចអស់ចាអញ្ចឹងអ្នកចាប់ពីអាយុប្រហែលទៅហាត់នោះខ្ញុំហាត់តាំងពីអាយុមើល7ឆ្នាំ7ឆ្នាំខ្ញុំហាត់ហើយពួកគ្រូខ្ញុំប៉ាត់ណាស់មិនឲ្យធ្វើលេងទេពី5ឆ្នាំ6ឆ្នាំហ្នឹងប៉ាត់ហើយហើយចេះមែនតើអាយុ10 13ចាដល់មែនតើទៅដេកទៅជិះតួឯងហើយអាយុ13 13ចាអាយុ13ចាចាហើយចាប់ពីហ្នឹងទៅអ្នកនៅរួមដល់អាយុប្រហែលទៅខ្ញុំអាយុជាង20បានជប់ពលមិនដឹកឃើញតែខ្ញុំចាស់ហើយខ្ញុំតាំងនៅដើមកាលទៀតទេលោកខុនខ្ញុំក៏ជាង20ដែរលោកឈប់ដែរមកចុះខ្ញុំនៅដើមកាលទៀតហើយចាប់ពីហ្នឹងទៅអ្នកធ្វើគ្រូបង្រៀនចាមកជាគ្រូមកតែគ្រាន់តែសម្ដេចម៉ែលោកអត់ផ្ដាច់ទេលោកត្រូវការព្រើលោកហើយព្រើចឹងតែបើឯងធ្វើទេមិនបានទេហើយលោកហាក់ដាច់ខាតជាងមិនឲ្យនរណាចឹងមកគាត់ថាវាមិនសមចាំខ្លួនកុំដាក់ចិត្តថាមានអញណាក៏ប្រាប់ដល់ប៉ុណ្្នឹងទេពួកគេនិយាយថាមានតែខ្ញុំមួយហ្នឹងកុំឲ្យយើងកុំឲ្យលើតណាអាហ្នឹងវាចឹងតែគេថាពាក្យលើតគឺថាកុំឲ្យមានតែអញហើយអ្នកមានដែរបំដាសម្ដេចម៉ែមហាសត្យានីមានដែរបំដាអ្នកហើធ្វើអីខ្លះអ្នកដល់ចាស់តែខ្ញុំចូលពងើលោកអាយុប្រហែលអ្នកខ្ញុំអាយុជាង40ហើយខ្ញុំចូលពងើលោកខ្ញុំឈប់រាំឈប់រាំទៅប៉ុន្តែទៅជាគ្រូឡើយខ្ញុំចូលពងើទៅតើអ្នកពងើជាធ្វើស្អីខ្លះនៅពងើស្ងោរទេកាលណាលោករៀបសោយចឹងទៅអង្គុយទៅកាលណាលោកមានសវណ្ណីយកអីយកនឹងទៅបើកាលណាលោកមិនមានសមត្ថស្វាណីយកអីទេក៏យើងចេះអង្គុយចឹងទៅហើយអ្នកបង្រើហ្នឹងបង្រើពេលណាអ្នកបង្រើទៅពេលសោយណាអត់ខោពេលសោយចឹងទៅលោកសោយហើយអីហើយអ្នកបង្រើជប់ណាហើយអ្នកធ្លាប់នៅជាមួយសម្ដេចមហាក្សត្រសត្យានីតើអ្នកសុំអ្នកនិយាយអំពីលោកតិចមើលលោកមិនមានអីអាចនិយាយពីធម្មតារបស់លោកมันមានអីអើខុសទេពោះលោកជាម្ចាស់ផែនដីលោកធ្វើអីអើខុសអត់ទេហើយលោកចិត្តចូលចិត្តតែរបាំហើយនឹងភ្លេងទេណាចាហើយលោកចេះពីណាមកនេះលោកចេះពីសុំស្មាតទៅព្រះអង្គទៀតទូចេះពីចដូនលោកសំដេចតែក៏ពោជនីលោកចេះតែលោកគាត់មានទូលទេណាលោកអត់តែពញាតែគិតនេះទេមិនអត់ជីដងលោកជាអ្នករួមដែរណាលោកមិនរួមទេតែលោកគាត់លោកនៅទាំងដូចថាយើងនៅផ្ទះហើយនៅផ្ទះគ្រូគឺតែចេះស្អីទិញទួចចឹងអ្នកនិយាយមានប្រសាសន៍មិញថាជីដូនមហាខេតមហាសត្យានីចេះរួមដែរឬក៏មិនចេះទេឬក៏ធ្លាប់តែមើលគេរួមទេខ្ញុំមិនបានដឹងច្បាស់ទេពីព្រោះខ្ញុំមិនបានដេញដោគ្រូខ្ញុំលោកមានប្រសាសន៍ប្រាប់ណាចេះចាស់ទៅអធិានអីដោថាអីទៀតទេហើយតាំងពីអ្នកធ្វើជាគ្រូតើអ្នកបានបង្ហាត់ណាសិស្សឲ្យថាអ្នកស្រឡាញ់ជាងគេសុំឈ្មោះអ្នកមានចាំអីអ្នកអូនាងឃីសផាណេតឃីសផាណេតចាតែមកតូបវាទៅបាត់ហើយទៅតាំងពីគេក្រុងក្ដាំងណាទៅសុកក៏ទៅបាត់ដែរទៅណាទៅសុករបស់គេហ្នឹងណាហើយមានកូវីដបាត់ហ្មងទៅហើយមានវាប្តីមានដៃហើយតាការឯកការធ្វើទៅហើយមានអ្នកទៀតនេះហើយ
្រីសុខខឿនទុកទូទេប៉ុន្តែខ្ញិលមិនមែនទេហើយដល់ខ្ញុំចាំវាទៅតែវាជតុងហើយចិត្តដល់ក្មុំហើយខ្ញុំចាំវាតាំងតាំងណាពុកវាឲ្យដាច់ចឹងហ្មងអ្នកខ្ញុំអត់យកវិញទេជូនអ្នកដាច់អញ្ចឹងហ៎ចាហើយខ្ញុំក៏អញ្ចឹងតាំងពីនោះមករហូតដល់ក្មុំមកហើយនៅឯណាឡើយនេះស្មានទៅធ្វើមកពតហ្នឹងគេស្មានទៅវាអស់ទៅគួយមកគេទៅធ្វើស្អីនោះអីសាច់ជំរងចាក់ដល់ទី5សាច់ជំរងចាគេទៅទៅអាហ្នឹងទៅវាដាច់ណាមកជឿតាមទេទៅជឿតាមទេហើយមានកូនសិស្សណាទៀតអ្នកក្រៅពីចេញពីជំនាន់អពតទៅពេលមកវិញហ្នឹងហើយបានខ្ញុំបាននាងណែនាងណែនេះអេចូលមកវិញបានអាដាបានអាដាតាកូនគុកជឿគុកណែរីដែរតែអនុគេគេវាមានហូងពួកខ្ញុំថែមយកមកធ្វើជាពួកវិមិត្តធំធំរកពុកចឹងនាងនេះឈ្មោះអីមែនតើឈ្មោះគុជណារីដាគុជណារីដាកូនគូគុជហើយនាងនោះតើណាឥឡូវគេមានប្តីមានអីគេអត់គេមិននៅនៅបង្កើយើងនៅមកណៃទេហើយអ្នកយល់យ៉ាងម៉េចពីកិច្ចការបរហាត់ឥឡូវនេះឥឡូវក្មេងវាអត់ដូចពីដើមពីប្រាប់ពីមុខលេខតខ້ອຍប្រាប់ខ້ອຍលេខតមុខខ្ញុំវិញប្រាប់អីទៅអស់ខ្ជិលខ្ញុំទុកអីចឹងទៅណាចឹងបាទអ្នកឃើញខ្លួនឯងសពហើយទទួលប្រាក់អើទទួលពាត់រាប់រយដូចខ្ញុំចេះប៉ុណ្ណឹងផងពាត់រាប់រយតែបើខ្ញុំល្ងងទៀតនឹងប្រប៉ុណ្ណាពួកគ្រូខ្ញុំកាច់ណាតែកាច់មិនបាយខុសទេបាយតានាងឯងមិនធ្វើអីហ្នឹងនាងឯងបានដល់ហ្នឹងហើយហើយខ្លាចខ្លាចគ្រូណាស់ហើយគ្រូអ្នកឯងគុណមិត្តហ្នឹងបានកាច់អ្នកណាទៀតអ្នកក្រៅពីអ្នកចាជឿណាស់ម៉ែអ្នកមនាងរឿនក៏តួឯករបស់លោកដែរលោកលោកហាត់ដៃលោកដែរដល់មកអ្នកអៀមបងអៀមលោកខុនមៀតនេះក៏គួរយកទៅឲ្យដែរអ្នកមីងជួយផងខ្ញុំធ្វើវាម្បានទេវាខ្លាចញ៉ាំទេព្រោះហ្នឹងគឺថាស៊ីសងគ្នាខ្លាចបើមិនខ្លាចមិនធ្វើទេមានអាខោនោះពិបាកអញ្ចឹងបើមិនខ្លាចមិនខ្លាចទេមិនកើតតែមកណាស់ហើយបើគេហៅតើអ្នកមីងហើយយើងធ្វើមកកើតពួកមែនអ្នកក្រែដែរខំចិត្តគេថាចាញ់ចាំចាញ់ចាំឈ្នះមានចឹងលោកអត់ទេលោកធ្វើឲ្យលោកបង្ហាត់ដែរហាត់ឲ្យទៅវាគាត់ថាអ្នកនាងហឺនគេលេខ1បងអៀមលេខ2ហើយអ្នកនាងសមោសនគេលេខ1ពីលើអ្នកនាងហឺនហ្នឹងទៀតហើយពួកអ្នកទាំងអស់ហ្នឹងខូចបាត់ហើយចាជំនាន់អពតចាអត់មានមួយទេអស់ហើយតួឯងបាត់អស់លីងជំនាន់នៅក្បាលហឹងមិនដឹងមួយទេវាទៅពង្រើអពតហើយព្រោះមកមកវិញណាក្បាលហឹងមានហ្នឹងវារឹកណាកាលគេចលិះអ្នកចាញ់ពីភ្នំពេញទៅអ្នកទៅណាទៅចេញទៅណាទៅទៅពីភ្នំពេញទៅកំពង់ធំចូលកំពង់ធំថាទៅកំពង់ធំដើម្បីយើងស្គាល់ផ្លូវទៅសៀមរាបហើយយើងដើរទៅក្បាលដែរមិនជាអីទេនាំកូនទៅអាយធ្វើអីទៅនោះបាទទៅនឹងចាំស្រូវផងដេញសេកដឹងអីហ្នឹងបងហើយលើកទំនប់គឺថាហែកដីនឹងលើកទំនប់ជាមួយគ្នាជាមួយនឹងកងកម្លាំងពេញដូចខ្ញុំអញ្ចឹង
hay từ mơ sẽ chạm ấy chẳng dùng cả cái pro chẳng tới từng quay chạm xe chạm ấy chẳng tới tam từ kia ra nhưng từ chạm từ cả từng lông chạm ấy chẳng tới hay lực lư và bòn ấy tam là biết chạm chạm chẳng tới hay kia ở đâu rứa này kia tăng thập bộ nước tăng thanh nhẹ chỉ nhẹ rom nữa nửa vàng kia đăng cả thơ ấy đây quát prap cái tròn cái xua tới cho sao mãi luôn dương mình ăn nếu vừa kia cái prap dùng bị thi bao kia nông ca ca xua chậm lại bao kia cái prap dùng bị thi dạng bị xe bị xe bao kia thế mà người ta lo lo bao kia dương ăn lẹ bán dương đi ăn đăng thà kia nông miền cẩm lệch bảy mươi dương ăn đăng tại dương prap cái tròn có trong việc cái thà quan bên kia nẹt là khao nẹt khao luôn chân mỏ là kia chân tới vấn tái vị trí sầm nắng là ó để xa miền ở vị trí chân kia mình nẹt nắng có thua mà rú nước phồng bình có thể làm một rosin được nồng bình có thể làm một thời gian nồng bình có score có xu thế là khao luôn được bẹ sẽ sủi sủi đúng không sủi chứ đã hết có thể gặp cái thang để về để miền bon chim để cho ông tu tăng tóc để rón được một vàng chứ nghe hãy có thể làm bàn mới là bây giờ chôn chán cái thể làm bàn mới cái score tới chỉ miền sầm nắng để xa kia lại score nên tự mình lại chân tới cái hạ đôi chi ở vô chất tục đã cho mọi quạt phong để xa tí tí để ta quạt răng tái thôi cá tụ bay chứ còn nơi tờ tờ đá sốc chất tờ chứ nơi viên xa ra tờ nhạc cùn trăng nơi viên xa ra nhạc tờ tẹo tờ tòa chẳng tay cho chân hay mong xa mạ ạ xa mạ thì cái thân này thơ chân hay bỏ bê bà mình chân tế cứ tờ tua cho cả ai kia mở đề cả ai kia chai cả ai cả nạc mai khám ai cả ai kia chân nâng kia cắt cho cả ai á chân quạt tờ tua là bê mong xa mạ nó cứ tờ tua cho mở đề cái hộp bài hay cái sầm nhạn hai chân mỏng máu ở chân còn quỳ đề cả an này kia cái tục bà để chân cái khơi quạt sạc cam cáng nghe gì lúc tôi từ man mau tới mà ngày nữa luôn dương máu luôn dương máu mà nã ngày nã vòng bay phật á bay buồn đọc mặt đọc phiền đọc sạch chiên lợn sau tới sau cô na chiên chân thịt cà thùng cà cái lúc sạch chiên lợn đưa hai hay thao nụ ăn mà bất kể ai đó màu bì bàn chô tụi bình màu bì bì bay buôn hẹ mà bất kể ai thật mong bay bay buôn đọc đọc môi đọc bì buôn màu cái tớ buôn màu hẹ màu tại còn thật đọc bí lục sạch mà xoay hơi cô này chiên chanh hơi xoay hơi ấy hơi chuột cục tung chuột ọt bằng tung thì thùng cà là hột lục chắc lắm em bạch mà hẹn chắc hả? Chắc lục mệt xuống tôi chiên tư lục chắc lắm lục thôi ca chứ đâu chắc lục thùng cà chứ mốt của cô này phòng thùng cà bóng ai phòng mà mưa khâu mưa ấy về thò mà đà nó hay lụi nhưng mà tốt khâu nó rót ngay đấy cô chuồn cờ chiên qua ngày chuồn ta có ăn ấy mà tật đấy tốt tạ bày đo ngày chiên bày ngày chân hay tư lụi mình nè như thế tay quan thà bờ lụi chiên má ai miên khổ còn ai miên khâu nó cọt cọt chiên phải đắt thật đa ta đình này liền nó gọi ạc bà này hay cho nó nâng vung lên miền phẩm ảnh này miền miền tràn vung ấy thì vui miền bình biệt nâng miền bì vùng chà lời nhận là cái chỗ nghề chẳng tới cái khám Phật lạc nhiều ta ná vừa chỗ Phật ta khám nghề ta chúng ta có đục tầng bì phê tầng bì màu ta tôi chết cứu trời bằng hát bật phong ngay phong này bà cụ khao bật phong nghị phong hai con sơ mau bật phong nghị phong chà nà nà thời tu ấy mọc tu nàng mọc hai cái ớt là ổn toa mấy tê mẹ đôi sơ lời tê à lời hiền đạo ta hiền đạo tầm phật tầng nghị lấy với lộ ổn lớn á ai thích chăm ở hai bờ tiệt chân lời nắng